ស្ដេចថាបតីហ៊ុនម៉ាណែតពិភាក្សាតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកជំរុញឲ្យមានបទឈប់បាញ់ឲ្យបានឆាប់រហ័សស្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានជួបពិភាក្សាតាមទូរស័ព្ទជាមួយលោកម៉ាកូរ៉ាឌីអូរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនាយកថ្ងៃទី25ខែធ្នូ2025ដើម្បីពិភាក្សាអំពីការវិវត្តសហការតាមបណ្ដាញព្រំដែនកម្ពុជាថៃក្នុងគោលបំណងជំរុញឲ្យមានបទឈប់បាញ់ឲ្យបានឆាប់រហ័សនិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពដើម្បីស្វែងរកសន្តិភាពយូរអង្វែងសម្រាប់កម្ពុជានិងថៃលោករដ្ឋមន្ត្រីរ៉ាឌីអូបញ្ជាក់ចំហយ៉ាងច្បាស់ថាសហរដ្ឋអាមេរិកចង់ឃើញសន្តិភាពស្ថិររវាងកម្ពុជានិងថៃនិងខិតខំជំរុញឲ្យមានបទឈប់បាញ់ឲ្យបានឆាប់រហ័សដែលអាចធ្វើទៅបានសម្ដេចបវរថាបតីបានបញ្ជាក់សារជាថ្មីអំពីការប្រកាន់ខ្ជាប់មុំម៉ាត់របស់កម្ពុជាក្នុងការអនុវត្តតាមស្មារតីសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរនិងសង្ឃឹមថាភាគីទាំងពីរនឹងបន្តធ្វើការជាមួយគ្នាស្របតាមកិច្ចព្រមព្រៀងដែលមានបើយោងតាមថាបតីកម្ពុជារក្សាចំហក្នុងការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីដោយអនុវត្តតាមកិច្ចព្រមព្រៀងនិងយុទ្ធការដែលបានឯកភាពគ្នានាពេលកន្លងរួមទាំងសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរដើម្បីដោះស្រាយបញ្ហាព្រំដែនកម្ពុជាថៃនិងកសាងសន្តិភាពយូរអង្វែងរវាងប្រទេសទាំងពីរ។